ាតូចអាតូចដានចាំងផ្ទះធ្លុះអីទៅភ្លៀងមកសាច់អីចឹងហ្នឹងហើយអាហ្នឹងមុនលើរៀងបានធ្វើផ្ទះក្រនបានរៀងទូធាមកខ្ញុំមក We active ជីវិតកាន់តែរីករាយកាន់តែរស់រវើកអ្នកប្រដាល់មកពីខេត្តបាត់ដំបងហឹមគំរៀងបានលើកឡើងថាការប្រឡងដុល្លារសង្វៀនជាច្រើនឆ្នាំចុងក្រោយនេះជាមួយនឹងបងប្រុសម្នាក់ទៀតគឺហឹមសេរីមិនត្រឹមតែអាចផ្គត់ផ្គង់ការរស់នៅរបស់ខ្លួនបានសមរម្យប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចធ្វើការផ្លាស់ប្ដូរជីវភាពរបស់ឪពុកម្ដាយនៅឯខេត្តបាត់ដំបងបានមួយកម្រិតធំថែមទៀតផងពីគ្រួសារដែលមានផ្ទះសម្បែងតូចតាចពិបាករស់នៅមកមានផ្ទះសម្បែងសមរម្យពីជីវភាពខ្វះខាតខ្លាំងមកជីវភាពសមល្មមជាមួយនឹងអ្នកស្រុកអ្នកភូមិជាដើមហឹមគំរៀងមានក្តីស្រមៃបន្តជោគជ័យបន្តទៀតដើម្បីអនាគតរបស់ខ្លួននិងមួយផ្នែកនៅក្នុងការរួមចំណែកធ្វើឲ្យជីវភាពគ្រួសារកាន់តែរីកចម្រើនល្អទៅមុខទៀតហាត់យូរដែរបាទចង់ហាត់ចង់ឆ្នាំ2017នេះបាទចឹងអាចថាចូល7 8ឆ្នាំមកដល់ហើយប៉ុន្តែបើសរីមុនហ្នឹងណាសរីមកមុនខ្ញុំមកក្រោយដំបូងឡើយហេតុអីបានជាគម្រៀងមកហាត់បណ្ដាដែរតាមសរីឃើញថាសរីចាប់អាជីពហ្នឹងពីយ៉ាងបានចំណូលគួរសមឬក៏មិនវិញឆ្លាញ់យ៉ាងវៃឃើញសត្វរៀងឆ្លាញ់ហ្នឹងទៅពេលឃើញគាត់វៃរៀងបានចំណូលចាស់ទៅក៏មកពឹងហាត់ទៅពឹងគាត់ទៅមកពឹងគាត់អីចឹងឲ្យគាត់ជួយមើលថែយ៉ាងទៅយូរទៅក៏បានមិនតែខ្ញុំវិញអត់ដែរតែឡរៀងទូធាអូខ្វះខាតខ្ញុំមករៀងមកថ្មីថ្មីខ្វះខាតដែរខ្វះពេលហ្នឹងខ្វះមកខ្វះក្រោយដែរមកថ្មីថ្មីអត់សូវរយបានផ្ទះសំបាយនេះមិនដែរអូនកាលនៅតូចទេនៅតូចនៅតូចដានចាំងផ្ទះធ្លុះអីទៅភ្លៀងមកសាច់អីចឹងហ្នឹងហើយអាហ្នឹងមុនរៀងបានធ្វើផ្ទះក្រនបានរៀងទូធាមកខ្ញុំចឹងអញ្ចឹងមានន័យថាមួយផ្នែកឬក៏ទាំងស្រុងហ្មងដែលថាផ្ទះសំបែងដែលគុណគងជីវភាពហ្នឹងបានពីការដែលយើងវាយមួយសេរីមួយអីជួយគាត់អាចថាទាំងស្រុងថាបានដូចឥឡូវមែនតែនេះត្រង់យ៉ាងមុនឆ្ងាយសេរីហ្នឹងគម្រៀងពីអ្នកបងប្អូនហ្នឹងមានលទ្ធភាពជួយគាត់តាំងតែពីពេលណាមកសេរីយើងវាយអន្តរជាតិបានឬក៏មិនតាំងពីអំឡុងឆ្នាំណាមកដែរខ្ញុំបើខ្ញុំចាប់ដើមវាយអន្តរជាតិបានអាចជួយគាត់ហើយខ្ញុំមកវាយថ្មីដំបូងខ្ញុំបានប្រឡាយខ្លួនថាវអីចឹងទទួលការចាយខ្លួនឯងទេបាទខ្ញុំចាយលើឯងនឹងចាយបងវាបងវាយអន្តរជាតិទេចាយតែខ្ញុំប្រឡាយខ្លួនខ្ញុំបានត្រឹមតែចាយពីញ៉ាំនឹងពេញអូអញ្ចឹងមានន័យថាប្រឡាយខ្លួនយើងម្នាក់ទុករាប់រងការចំណាយពីអ្នកបងប្អូនហ្នឹងបាទម្នាក់ដូចសរីវាយអន្តរជាតិខ្ញុំផ្ញើទៅផ្ទះហ្មងបាទដើម្បីដោះស្រាយជីវភាពអីឪពុកម្ដាយចឹងទៅបាទរយៈពេលប្រមាណឯដែលសរីហើយនឹងហឹមគម្រៀងចាប់ដៃគ្នាជួយឪពុកម្ដាយបែបហ្នឹងខ្ញុំបើតាមគិតទៅយូរតែតាំងពីខ្ញុំល្បាយតឡាងបានដៃខ្លួនរៀងវាយគូសមបាន250,000 300,000គូជាតិណាបាទអាហ្នឹងអូអាហ្នឹងចាំដើមសរីគេមានលទ្ធភាពបាយអន្តរជាតិអីគេផ្ញើទៅផ្ទះខ្លះហ្នឹងបាទពេលហ្នឹងដៃក៏ផ្ញើទៅទាំងអស់ទាំងអញវាយត្បូងត្បូងបានតា100,000 500,000ហ្នឹងបាទអូមកនិយាយអញ្ចឹងសរីបានវាយមកបានលុយគឺផ្ញើទៅផ្ទះទាំងអស់ហ្មងតែតាមរៀងមកវាយបានទុបតុលជីវភាពការចាយវាយពីអ្នកបងប្អូនបាទអូសហការនេះកាត់អាយុល្អមែនទែននៃគម្រៀងសេរីនេះអឺចុះសពថ្ងៃដែលថាសមិទ្ធផលអីខ្លះដែលយើងគិតថាពីញើសឈាមដែលយើងប្រឹងប្រែងពីអ្នកបងប្រុសហឹមសេរីនឹងដែលជួយទៅពុកម្ដាយហើយឥឡូវសាងសង់ផ្ទះបានសមរម្យមានអីផ្សេងទៀតអីគម្រៀងមានសំផ្ទះសម្រាប់នឹងពេញកោវ៉ាន់បាទត
េញគោអំពេអញ្ចឹងទៅអត់មានពេអត់មានគោមានគោច្រើនក្បាលហ៎ឬក៏ល្មមហ៎នឹងងាប់ចង់អើដល់សល់តែ4 5ក្បាលអូណាស់អញ្ចឹងចាំមានថាផ្លាស់ដូរជីវិតបើនិយាយពីការផ្លាស់ដូរជីវភាពបានគ្រាន់បើដែរអញ្ចឹងណាបាទអពងបដាយអីគាត់បានធូរមកកម្រិតអញ្ចឹងទៅបាទទៀតកម្រៀងងងាត់ដូចជាមិនតាន់មានគ្រូសាយមែនទេអត់តាន់មាននៅខ្លួនមួយមានអសង្សា3 4 5នាក់អីណាទៅមុខទៀតមានកោដៅអីកម្រៀងសពថ្ងៃកម្រៀងមានខ្សែក្រវ៉ាត់នៅក្រៅពីខ្សែបាត់ឈីបុកស៊ីងយើងតាន់មានតែមានតែមួយហើយមានកោដៅអីមួយទៀតក្នុងខ្សែគុនខ្មែរយើងកម្រៀងខ្ញុំសិតខំប្រឹងប្រែងថែមទៀតហ៎ចង់បានខ្សែក្រវ៉ាត់ចង់បានអីដូចគេអញ្ចឹងណាបាទហើយយើងចិត្តចង់ចេញក្រាបតែគេស្គាល់គុនខ្មែរបាទតែមិនមែនWe Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកអេអឹមអេស្ព័រដើម្បីកីឡា